យើងជ្រលក់ជាមួយទឹកស្អ៊ីវសិនមកជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមកឆ្ងាញ់ទៀតហើយចាពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមកញ៉ាំផាត់លើសាច់ជ្រូក3ចានហើយនឹងឆ្អឹងចេនីជ្រូកពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះមកឆ្ងាញ់ជាមួយខ្ញុំទៀតហើយពុកម៉ែបងប្អូនផាត់លើគេជាលក់ឲ្យជាមួយទឹកសៀងអ្នកនរគ្នាតែខ្ញុំប្រើជាទឹកស្អ៊ីវខ្ទឹមសហើយនឹងម្ទេសអ្នកទាំងអស់គ្នាសាច់ជ្រូក3ចានយើងនេះសាច់ជ្រូក3ចាននេះឆ្អឹងចេនីអ្នកទាំងអស់គ្នាឡើងក្រហមយើងយកវាទៅធ្វើជារបៀបផាត់លើឡើងក្រហមមកអ្នកទាំងអស់គ្នាតោះឥឡូវខ្ញុំអត់និយាយយូរទេគ្រឿងផ្សំរបស់យើងផ្លេចប្រាប់អ្នកនរគ្នាយើងមានបន្លែផ្ទាប់ដូចអ្នកទាំងអស់គ្នាបន្លែរបស់យើងវាផ្ទាប់ជាមួយយើងយកវាមកងាយមានតែសក់មកមានខ្ទឹមក្រហមមានខ្ញីអ្នកនរគ្នានេះខ្ញីយើងហាន់ប្រទេសចេះមកយើងយកមកញ៉ាំផ្ទាប់ជាមួយវាមាននេះគល់ស្ទឹមមានគល់ខ្ទឹមមានអីមកហើយយើងយកមកផ្ទាប់ជាមួយវាមកនេះដាក់ជាមួយទឹកស្អ៊ីវនេះមកនេះទឹកស្អ៊ីវរបស់យើងអ្នកនរគ្នាជាមួយគោអ្នកនរគ្នាមើលនេះដាក់មកពេលឡើងក្រហមតោះឥឡូវកុំខាត់ពេលយូរអ្នកទាំងអស់គ្នាមកមើលខ្ញុំញ៉ាំផាត់លើឆ្អឹងចេនីជ្រូកទាំងអស់គ្នាតោះឥឡូវចាប់ផ្ដើមអ្នកទាំងអស់គ្នាយើងនេះក្រូចឆ្មាយើងច្បាច់វាមកតិចមកឲ្យវាមានជាតិជូរអែមអ្នកទាំងអស់គ្នាយើងឆ្នៃណាកុំឲ្យវាទៅលឿនឥឡូវចាប់ផ្ដើមណាអ្នកទាំងអស់គ្នាយើងជ្រលក់ជាមួយទឹកស្អ៊ីវសិនមកយកមកចាប់ជាមួយខ្ញីមកតោះហើយមកខ្ទឹមក្រហមយកវាមកចាប់ជាមួយខ្ទឹមសទឹកស្អ៊ីវមក
sợ bao nhiêu anh nhớ được không nè chúng anh nè lại cái nạn dân vô chẳng giờ này chỉ lúc hành sạch bây giờ này ta khó anh vô tay ông xâm tôi nè như tập hát lâu chúng anh nhớ được không nè chúng anh nhưng giờ về mặt tập thì một sắc tâm ở chỉ lộ tắc yêu chơi má đã sự tâm máu khi ngày máu lần chưa đợi cho mọc nhỏ kìa Hello សាច់យើងអស់ហើយអ្នកទាំងអស់គ្នាអរគុណបាយបាយជួយ like share ហើយ subscribe ខ្ញុំម្នាក់មួយផងអ្នកនរគ្នាបាយ